ំលោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្សែផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ600ខែចែកឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ដែលត្រូវនឹងថ្ងៃទី6ខែមេសាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅរដ្ឋមន្ត្រីការបរទេសជប៉ុនមកកម្ពុជាក្រោយរបបក្រុងភ្នំពេញបដិសេធមិនចរចាបញ្ចប់វិបត្តិនយោបាយជាមួយនឹងបកប្រឆាំងមេធាវីបញ្ជាក់ជាថ្មីថាលោកកឹមសុខាចង់មានការចរចានយោបាយរវាងខ្មែរនិងខ្មែររួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទវុតសូមជូនព័ត៌មានពិស្ដាបាទមន្ត្រីការទូតជាន់ខ្ពស់ជប៉ុននឹងមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជានៅថ្ងៃអាទិត្យទី8ខែមេសាខាងមុខនេះសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចេញនៅថ្ងៃនេះឲ្យដឹងថារដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូគ្រងនឹងចុះហត្ថលេខាផ្ដល់ហិរញ្ញប្បទានឥតសំណងនិងឥណទានដល់កម្ពុជាប្រមាណជាង90លានដុល្លារនឹងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីផងដែរឆ្នាំនេះក៏ជាខួប65ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរទស្សនកិច្ចមន្ត្រីកម្ពុជាការទូតជប៉ុននេះធ្វើឡើងបន្ទាប់ពីបេសកជនជប៉ុនទទួលបរាជ័យក្នុងការជួយសម្រុះសម្រួលវិបត្តិនយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដោយសារតែលោកហ៊ុនសែនបដិសេធមិនព្រមចរចាជាមួយនឹងបកប្រឆាំងដំណឹងនៃការមកដល់របស់លោកតារ៉ូកូណូស្របពេលដែលព្រះមហាក្សត្រនរោត្តមសីហមុនីទ្រង់យាងទៅប្រទេសជប៉ុនកាលពីព្រឹកថ្ងៃទី6មេសានេះដើម្បីចូលរួមសម្ពោធមហាសាលប្រជុំ Nalanda Mahavihara និងបុណ្យរំលឹកខួបទី4នៃទិវាព្រះពុទ្ធសាសនាអន្តរជាតិនៅប្រទេសជប៉ុនបាឡូននាងជាទីមេត្រីមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់អាស៊ីសេរីនៅថ្ងៃទី5ខែមេសានេះថាឥឡូវនេះក្រមប្រឹក្សាអ្នកច្បាប់កំពុងពិនិត្យលទ្ធភាពដើម្បីឈានទៅធ្វើសក្តីព្រៀងច្បាប់មួយជុំវិញការបង្ក្រាបព័ត៌មានមិនពិតក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដួចផ្ដើមឲ្យមានច្បាប់នេះកាលពីក្នុងជំនួបផ្ដាច់ដោយឡែកមួយជាមួយនាយករដ្ឋមន្ត្រីវៀតណាមលោកងឿនស៊ុនហ្វុកនៅខេត្តសៀមរាបក្នុងឱកាសនៃកិច្ចប្រជុំលើកទី3របស់គណៈកម្មការទន្លេមេគង្គកាលពីថ្ងៃទី4ខែមេសាមេដឹកនាំនៃប្រទេសទាំងពីរយល់ស្របគ្នាថាត្រូវតែបង្កើតច្បាប់នេះដើម្បីទប់ស្កាត់ការផ្សាយព័ត៌មានមិនពិតដែលធ្វើឲ្យមានការច្រឡំរវាងប្រទេសទាំងពីរបាទដល់នឹងឯកភាពគ្នារវាងថ្នាក់ដឹកនាំប្រទេសទាំងពីរដើម្បីមានវិធានការទប់ស្កាត់ព័ត៌មានខ្លាំងខ្លាយដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងសហប្រតិបត្តិការរវាងប្រទេសទាំងពីរជៀសវាងមានការញុះញង់មានការលាបពណ៌ឬមួយក៏ការបង្កើតប្រឌិតព័ត៌មានសុខភាពអី
បាទទោះជាលោកហ៊ុនសែនកំពុងគិតគូរធ្វើឲ្យច្បាប់ប្រឆាំងព័ត៌មានមិនពិតដែលលោកសុកអេសានអះអាងថាដើម្បីទប់ទល់ការយល់ច្រឡំដែលនាំឲ្យប៉ះពាល់ដល់ទំនាក់ទំនងល្អរវាងប្រទេសកម្ពុជានិងវៀតណាមយ៉ាងណាក្តីគឺលោកហ៊ុនសែនខ្លួនឯងឯនោះទៅវិញទេដែលកំពុងប្រើប្រាស់ប្រព័ន្ធឃោសនារបស់លោកក្នុងការផ្សព្វផ្សាយព័ត៌មានមិនពិតដែលធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងល្អរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកនិងកំពុងប្រើប្រាស់ព័ត៌មានមិនពិតទាំងនេះដើម្បីជាលេសក្នុងការបង្ក្រាបសម្លេងបកប្រឆាំងសារព័ត៌មានថៃឈ្មោះ The Nation ចេញផ្សាយកាលពីចុងឆ្នាំ2017បានរាយនាមប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាពិសេសសារព័ត៌មាន The Fresh News ដែលគេមើលឃើញថាជាឧបករណ៍ផ្សាយព័ត៌មានមិនពិតដូចជាការចោទប្រកាន់មន្ត្រីអាមេរិកនិងសហរដ្ឋអាមេរិកថាសំគំនិតគ្នាជាមួយមន្ត្រីបកប្រឆាំងដើម្បីផ្ដួលរំលំរបបលោកហ៊ុនសែនជាដើមសារព័ត៌មាន The Fresh News ដដែលនេះត្រូវបានអង្គភាពអ្នកកសែតគ្មានព្រំដែនចាត់ចំណាត់ថ្នាក់ថាជារោងចក្រផលិតព័ត៌មានคล้ายๆនៅក្នុងរបាយការណ៍កាលពីខែកុម្ភៈឆ្នាំ2018ចំពោះការផ្សាយព័ត៌មានមិនពិតរបស់សារព័ត៌មានក្នុងស្រុកដែលជាប្រព័ន្ធឃោសនារបស់លោកហ៊ុនសែននេះលោកសុកអេសានអះអាងថាច្បាប់ថ្មីស្តីពីការបង្ក្រាបព័ត៌មានមិនពិតនេះនឹងចាត់ការរាល់បុគ្គលនិងរាល់អង្គភាពព័ត៌មានទាំងអស់ដែលល្មើសច្បាប់ខ្ញុំយល់ថាច្បាប់មិនមែនសំដៅលើមុខព្រួញអនុវត្តណាមួយទេបើវាសំដៅជាទូទៅស្មើភាពគ្នាចំពោះមុខច្បាប់ទាំងអស់គ្នាមិនសំដៅថាប្រភពមកពីខាងណាហើយត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ហើយប្រភពខាងណាមិនទទួលខុសត្រូវមិនចឹងទេទីគ្រប់ខ្លឹមសារច្បាប់មានវិសាលភាពអនុវត្តគ្រប់មុខសញ្ញាទាំងអស់បាទទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែលចេញព័ត៌មានមកនោះណាឲ្យតែយើងមានភស្តុតាងចូលទៅក្នុងក្របខ័ណ្ឌនៃមាត្រាដែលមានចែងក្នុងច្បាប់អានឹងសុទ្ធតែមានការទទួលខុសត្រូវចំពោះមុខច្បាប់ដោយដូចគ្នាទេបាទបាទទោះបីជាលោកសុកអេសានអះអាងថាការអាកាអនុវត្តច្បាប់មានភាពស្មើគ្នានៅកម្ពុជាយ៉ាងណាក្តីក៏លងមកចំណាត់ការលើសម្លេងប្រឆាំងរបស់លោករបស់របបលោកហ៊ុនសែនច្រើនតែកើតមានលឿននិងមានប្រសិទ្ធភាពជាងចំណាត់ការលើអ្នកដែលនៅក្រោមជំនោះរបបរបស់លោកបលូននៅពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានសម្ដែងសុតិធិនិយមថាមធ្យោបាយតែមួយគត់ដើម្បីដោះស្រាយវិបត្តិនយោបាយគឺការចរចារវាងភាគីគណៈបកជាប់ឆ្នោតទាំងពីរសហមេធាវីរបស់លោកកឹមសុខាគឺលោកហែមសុជាតិមានប្រសាសន៍ថាលោកកឹមសុខាពីមុនមកធ្លាប់ស្នើទៅចៅក្រមស៊ើបសួរលោកគីរិទ្ធីឲ្យតុលាការដោះលែងលោកឲ្យនៅក្រៅឃុំដើម្បីទៅព្យាបាលជំងឺនៅក្រៅប្រទេសនិងមានឱកាសចរចាជាមួយគណៈបកកាន់អំណាចលោកបញ្ជាក់ថាលោកកឹមសុខាលើកឡើងថាចំនួននយោបាយនាពេលបច្ចុប្បន្ននេះគ្មានជំរឿះអ្វីល្អជាងការចរចារវាងខ្មែរនិងខ្មែរឡើយលោកមេធាវីហែមសុជាតិបញ្ជាក់ថាបញ្ជាក់កាលពីថ្ងៃទី4មេសាថាសហមេធាវីការពារក្តីលោកកឹមសុខាចំនួន5រូបបានទៅជួបសួរសុខទុក្ខលោកកឹមសុខានៅពន្ធនាគារត្រពាំង plong ក៏ប៉ុន្តែលោកហែមសុជាតិមិនបានទៅជាមួយនោះទេដោយសារតែលោកមានធុរៈផ្ទាល់ខ្លួនអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាអ្វីអ្វីហួសពេលទៅហើយលោកបញ្ជាក់ថាវប្បធម៌សន្តិភាពរវាងគណៈបកទាំងពីរមិនអាចសើរើបានវិញឡើយ
ព្រោះថាគណៈបកសង្គ្រោះជាតិបានសាងកំហុសធ្ងន់ធ្ងរដោយលោកចៅលោកកឹមសុខានិងលោកសំរៀងស៊ីថាបានប្រព្រឹត្តបទល្មើសក្បត់ជាតិដែលរបបលោកហ៊ុនសែនមិនអាចអត់ឱនឲ្យបានឡើយទោះបីជាមានការអះអាងរបស់លោកសុកអេសានបែបនេះក្តីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិនិងប្រទេសមហាអំណាចមួយចំនួនដូចជាសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបថ្កោលទោសរបបលោកហ៊ុនសែនចំពោះការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណៈបកសង្គ្រោះជាតិហើយថាជាការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប្រទេសទាំងនេះប្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅរបបក្រុងភ្នំពេញថែមទៀតដូចជាការបញ្ឈប់ការអនុគ្រោះពន្ធលើការនាំទំនិញចូលទីផ្សារអាមេរិកនិងអឺរ៉ុបជាដើមលោកមេធាវីហែមសុជាតិបញ្ជាក់ថាលោកកឹមសុខាមិនត្រឹមតែចង់ឲ្យភាគីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិវិលទៅរកតុចរចាប៉ុណ្ណោះទេលោកកន្លងមកក៏ធ្លាប់បានផ្ដែផ្ដាំឲ្យគណៈបកសង្គ្រោះជាតិដែលមាននិន្នាការគ្រប់គ្រងលោកសំរងស៊ីនិងគ្រប់គ្រងរូបលោកផ្ទាល់នោះត្រូវតែរួបរួមគ្នាឲ្យកាន់តែរឹងមាំជាធ្លុងមួយព្រោះគណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំងតែមួយបាឡូននៃជីទីមេត្រីក្រសួងព័ត៌មានបានបញ្ជាឲ្យមន្ត្រីឃោសនាការនិងព័ត៌មាននៅតាមបណ្ដាខេត្តក្រុងចំនួន24ថតវីដេអូរបៀបឃោសនាដែលមានរយៈពេលកន្លះម៉ោងបង្ហាញពីសមិទ្ធផលនានារបស់ខេត្តក្រុងនីមួយៗឲ្យបានមុនខែកក្កដាខាងមុខនេះរបបលោកហ៊ុនសែនបានយកថ្ងៃទី29ខែកក្កដាជាថ្ងៃបោះឆ្នោតសកលកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់សម្ដីលោកអុកកំសេងអ្នកនាំពាក្យក្រសួងព័ត៌មានចុះផ្សាយកាលពីថ្ងៃប្រហ័សទី5មីនាថាក្រសួងព័ត៌មានចង់បង្ហាញស្នាដៃរបស់របបលោកហ៊ុនសែនឲ្យពលរដ្ឋឃើញលោកបន្តថាខ្សែវីដេអូដែលមានរយៈពេលកន្លះម៉ោងក៏ត្រូវឃោសនាអំពីសមិទ្ធផលរបស់គណៈបកប្រជាជនកម្ពុជាផងដែរអាស៊ីស្រីបានព្យាយាមទូរស័ព្ទទៅលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីសុំការបំភ្លឺបន្ថែមក៏ប៉ុន្តែគ្មានអ្នកទទួលនោះឡើយបាទលោកនៃនឹងជាទីមេត្រីនៅខេត្តកោះកុងឯនោះវិញពលរដ្ឋកំពុងមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនឈ្មោះ Union Development Group ឬ UDG នៅខេត្តកោះកុងនាំគ្នាតវ៉ាដាក់ពាក្យប្តឹងក្រុមហ៊ុនទៅសាលាខេត្តនិងតុលាការខេត្តកោះកុងដើម្បីស្វែងរកកិច្ចអន្តរាគមន៍ក្រោយក្រុមហ៊ុនចិនមួយនេះបានយកគ្រឿងចាក់ទៅឈូសកំទេចផលដំណាំអ្នកភូមិសង្គមស៊ីវិលអំពាវនាវឲ្យអាជ្ញាធរអនុវត្តច្បាប់ឲ្យបានតឹងរឹងទៅលើជនប្រព្រឹត្តកំហុសលោកហេងសកលមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិន UDG នៅភូមិពីមកាយឃុំកោះស្ដាច់ស្រុកគិរីសាគរខេត្តកោះកុងចំនួន30គ្រួសារអះអាងថាបើទោះបីជាពួកគាត់បានបញ្យលនិងអង្វរដល់ក្រមសន្តិសុខក្រុមហ៊ុនចិនយ៉ាងណាក៏ក្រមសន្តិសុខទាំងនោះនៅតែឈូសកំទេចផលដំណាំរបស់ពួកគាត់ដោយបំពានដែរស្ត្រីម្នាក់ដែលអះអាងថារោងការឈូសឆាយដីធ្លីកំទេចផលដំណាំអស់ជាច្រើនហិកតាពីក្រុមហ៊ុន UDG គឺអ្នកស្រីព្រឿងលឿនឲ្យដឹងថាពួកគាត់បានដាក់ពាក្យបណ្ដឹងទៅសាលាដំបងខេត្តកោះកុងនិងសាលាខេត្តនៅរសៀលថ្ងៃទី6មេសាពីបទក្រុមហ៊ុនបានបំផ្លាញផលដំណាំរបស់ពួកគាត់នៅក្នុងភូមិនិងក្រុមហ៊ុនហើយទាមទារសងសំណងនាងខ្ញុំព្រោះនាងខ្ញុំដីភូមិនាងខ្ញុំដែលរស់នៅប្រចាំបង្កើតបង្កលផលដល់ថ្ងៃនេះមិនចឹមជីវិតមកយូរហើយតាំងពីជាដូនជីតានាងខ្ញុំសុំឲ្យក្រុមហ៊ុនសងសំណងវិញខ្ញុំមិនព្រមចុះចេញពីទឹកដីនឹងទេខ្ញុំនៅទឹកដីនឹងមកយូរហើយ
កាលពីថ្ងៃអង្គារទី3ខែមេសាអ្នកភូមិពីមកាយប្រាប់ថាសន្តិសុខក្រុមហ៊ុន UDG បានយកគ្រឿងចាក់ជាច្រើនទៅឈូសកំទេចផលដំណាំរបស់ពួកគាត់ចោលនៅចំណុចប៉ោយឡាំធានក្នុងសកម្មភាពឈូសកំទេចនោះមានផលដំណាំជាច្រើនហិកតារបស់អ្នកភូមិសូម្បីតែដើមដូងខ្ពស់ខ្ពស់ក៏ត្រូវរងការឈូសរំលើងគល់ផងដែរអ្នកភូមិពីមកាយចាត់ទុកសកម្មភាពឈូសកំទេចនេះជាការគំរាមកំហែងដល់ពួកគេដើម្បីបង្ខំឲ្យចាក់ចេញពីផ្ទះជាថ្នូវនឹងសំណងមិនសមរម្យពួកគាត់បញ្ញាថានឹងយកជីវិតជាថ្នូវដើម្បីតស៊ូទាមទារសិទ្ធិរស់នៅដីកម្មសិទ្ធិរបស់ពួកគេឲ្យទាល់តែបានអ្នកភូមិពីមកាយម្នាក់ទៀតអ្នកស្រីអាំសំលឿតអះអាងថាដោយសារតែក្រុមហ៊ុនចិនមិនញញើតនឹងអាជ្ញាធរមូលដ្ឋានហើយអាជ្ញាធរមូលដ្ឋានមានការខ្លាចក្រុមហ៊ុនចិនឈ្មោះ UDG ទៅពួកគាត់សម្រេចចិត្តដាក់ពាក្យបណ្ដឹងទៅសាលាដំបងខេត្តនិងស្វែងរកកិច្ចអន្តរាគមន៍បន្ថែមទៀតទៅអភិបាលខេត្តកោះកុងដោយផ្ទាល់គឺអ្នកស្រីមិថុនាពូថងចាឥឡូវហ្នឹងក៏នាំគ្នាលើងមកជាមួយគ្នាទាំងអស់សូមជួបជំទាវហ្នឹងហើយនាំមកអត់ជួបទៅទៀតឥឡូវហ្នឹងព្រោះការរងជំទាវឲ្យធ្វើសម្បត្តិឆ្នាំថាអាណាមានអីប្រហែលហ្នឹងមានអ្នកជន់លោកគ្រូមិនខ្មែរអឺគេឲ្យទៅជូនយកអាសម្បត្តិហ្នឹងជូនទៅដាក់ឲ្យគេហើយសូមជួបជំទាវហ្នឹងបានជួបបានជួបហើយគេមិនតន់ជូនមកឲ្យជួបទេណាដឹងទីណាណានោះណៃហ្នឹងហើយយើងកំពុងចង់ជួបគេឲ្យទីមែនតាមឆ្លើយមកប្រជាជនមួយម៉ាត់ពីរម៉ាត់អូនអើយបើយើងក៏អស់ចិត្តដែរឥឡូវនឹងទុំនៅក្រុមហ៊ុនហ្នឹងកុំអោយជួសឆាយបងបងប្អូនយើងតទៅទៀតដូចចង់បានក៏ដោះស្រាយតាមម្ដងទៅគន្លងមកក្រុមហ៊ុនចិនឈ្មោះ New Nian Development ឬ UDG នេះតែងតែរងការចោទថាបានធ្វើសកម្មភាពជាច្រើនដើម្បីបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋានក្នុងភូមិក្បែរមាត់សមុទ្រដោយឲ្យសំណងមិនសមរម្យទៅពលរដ្ឋជាក់ស្ដែងកាលពីថ្ងៃទី5ខែកុម្ភៈក្រុមហ៊ុនចិនមួយនេះបានដុតកំទេចផ្ទះនិងកាប់បំផ្លាញផលដំណាំនៅតំបន់ថ្មពៀនក្នុងឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងក្នុងព្រឹត្តិការណ៍ដុតផ្ទះកាលនោះពលរដ្ឋរងគ្រោះអះអាងថាពួកគាត់គ្មានលទ្ធភាពក្នុងការតតាំងនឹងក្រុមហ៊ុនទេក្រោយមកពួកគេបានប្តឹងទៅសាលាដំបងខេត្តកោះកុងពីការដុតកំទេចផ្ទះរបស់ពួកគេប៉ុន្តែរហូតមកដល់ថ្ងៃនេះពលរដ្ឋអះអាងថានៅតែមិនទាន់បានទទួលដំណោះស្រាយបែបណានៅឡើយពលរដ្ឋម្នាក់អះអាងថាដោយសារក្រុមហ៊ុននេះមានឥទ្ធិពលខ្លាំងសូម្បីតែអភិបាលខេត្តកោះកុងក៏ធ្លាប់ប្រាប់ថាអ្នកស្រីរងគ្រោះដោយសារក្រុមហ៊ុននេះបានរំលោភបំពានយកដីដោយពលរដ្ឋសាមញ្ញដែរគ្រាន់តែនិយាយមិនបានអ្នកសម្របសម្រួលសមាគមសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តកោះកុងលោកញៀបសំអឿនឲ្យដឹងថាក្នុងឯកសារគឺរបបក្រុងភ្នំពេញបានផ្ដល់ដីសម្បទានចំនួន 50,000 ហិកតាក្នុងខេត្តកោះកុងឲ្យទៅក្រុមហ៊ុនចិន UDG ដើម្បីអភិវឌ្ឍលោកថាដីទំហំដ៏ច្រើនសន្ធឹកបែបនេះមិនមែនតែពលរដ្ឋឬអ្នកភូមិទេដែលរងគ្រោះសូម្បីមន្ត្រីរាជការនិងទាហានមួយចំនួនក្នុងខេត្តកោះកុងក៏រងគ្រោះពីការបំពានយកដីរបស់ក្រុមហ៊ុនដែរប៉ុន្តែมันអាចធ្វើអ្វីបានព្រោះជាប់មានទួលនីតិនិងបារម្ភពីការដកដំណែងចំណែករឿងពលរដ្ឋដាក់ពាក្យបណ្ដឹងទៅសាលាដំបងនិងកិច្ចស្វែងរកអន្តរាគមន៍ពីអភិបាលខេត្តកោះកុងសង្គមស៊ីវិលទទូចឲ្យមន្ត្រីយកចិត្តទុកដាក់ឲ្យបានខ្លាំងព្រោះអ្នកភូមិទាំងនោះបានរងគ្រោះដោយសារក្រុមហ៊ុនបានរំលោភបំពានធ្វើបាបបង្ខំបណ្ដេញចេញពីដីរួចហើយមិនត្រូវបានឲ្យពលរដ្ឋរងគ្រោះពីការធ្វើបាបរបស់អាជ្ញាធរនៅពេលស្វែងរកកិច្ចអន្តរាគមន៍មួយតង់ទៀតទេប៉ះពាល់ទ្រព្យសម្បត្តិរបស់បុគ្គលយ៉ាងដឹងហើយថាប៉ះជាមួយនរណាកុំថាឡើយអ្នកនោះជានរណាក៏មានការអន់សុពន្ធចិត្តដែរប៉ុន្តែគ្នាមិនដឹងធ្វើម៉េចក្នុងនាមគ្នាជាជនរងគ្រោះហើយមានតួនាទីបម្រើឲ្យរដ្ឋនៅនឹងមិនហ៊ានចេញមុខតវ៉ាដោយប្រជាពលរដ្ឋធ្វើម៉េចហ៊ានចេញមុខតវ៉ាដោយប្រជាពលរដ្ឋបើខ្លួនឯងឋានៈជាថ្នាក់ដឹកនាំខេត្តឋានៈជាមន្ត្រីមានសក្តិធម៌ថាធ្លាក់សក្តិធ្លាក់អីអស់ដកចេញដោយកូនស្បៃហ្នឹងពលរដ្ឋក្រីក្រដែលស្បត់ដាក់ជីវិតជាថ្នូវនឹងការតស៊ូរស់នៅលើដីកំណើតនៅភូមិពីមកាយប្រមានថាបើពួកគេមិនអាចទទួលបានសំណងពីការឈូសកំទេចផលដំណាំឬនៅតែរងការគំរាមកំហែងបណ្ដេញចេញពីដីទៀតពួកគាត់នឹងវិចចានឆ្នាំងឡើងទៅដេកនៅមុខក្រសួងដែនដីនៅរាជធានីភ្នំពេញដើម្បីស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋមន្ត្រីលោកជាសុផារ៉ា
ខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកអ្នកនាងជាទីមេត្រីនាទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះនឹងជជែកគ្នាអំពីទួលនីតិរបស់ប្រជាពលរដ្ឋក្នុងការបោះឆ្នោតហើយវាគ្មិនដែលនឹងចូលរួមមកពិភាក្សាក្នុងប្រធានបទនេះមាន2រូបគឺលោកកុលបញ្ញាជាប្រធានអង្គការ Confrel និងលោកសៀវភិរមអតីតប្រធានអង្គការសិទ្ធិលំនៅឋានបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នឹងចូលរួមក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីពលរដ្ឋព្រះសង្ឃជនពិការនិងមន្ត្រីរាជការរិះគន់អភិបាលរាជធានីភ្នំពេញលោកខួងស្រេងដែលចែកស្រាបៀរឲ្យមន្ត្រីរាជការក្រោមអវាទរបស់លោកដើម្បីអបអរពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិពួកគេចាត់ទុកថាការចែកកាដូជាស្រាបៀរនេះគឺជាការលើកកម្ពស់គ្រឿងស្រវឹងនិងជាការពង្រួមមន្ត្រីរាជការដែលអាចបង្កអំពើហិង្សានិងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នាឱកាសពិធីបុណ្យចូលឆ្នាំពីរដ្ឋធានី Washington លោក Van Smith មានសេចក្តីរាយការណ៍ព័ត៌មាននេះសកម្មជនសង្គមគ្រូបង្រៀននិងពលរដ្ឋខ្លះចាត់ទុកការផ្តល់កាដូជាស្រាបៀររបស់អភិបាលក្រុងភ្នំពេញឲ្យមន្ត្រីរាជការម្នាក់ពីរកេះជាគ្រឿងមិនល្អនៅក្នុងសង្គមខ្មែរធ្វើឲ្យយុវជនមើលឃើញពីគំរូអាក្រក់និងរងការវាយតម្លៃថាអភិបាលក្រុងខ្លួនឯងជាមនុស្សចូលចិត្តសេពគ្រឿងស្រវឹងសកម្មជនសិទ្ធិមនុស្សព្រះដាច់គុណលួនសវ័តពន្យល់បែបព្រះពុទ្ធសាសនាថាការចែកស្រាបៀរជាការប្រឆាំងនឹងព្រះពុទ្ធអាវាទព្រះអង្គផ្ដល់អាវាទឲ្យលោកខួងស្រេងគួចែកសម្លៀកបំពាក់ឬម្ហូបអាហារឬដឹកមន្ត្រីរាជការលេងល្បែងប្រពៃណីខ្មែរក្នុងឱកាសចូលឆ្នាំខ្មែរប្រសើរជាងចែកលុយនឹងស្រាបៀរឲ្យមន្ត្រីរាជការថ្នាក់ក្រោមលោកខួងស្រេងក្នុងនាមអភិបាលក្រុងអភិបាលក្រុងមានន័យថាអ្នករក្សាក្រុងអ្នកដឹកនាំគ្រប់គ្រងនៅក្នុងក្រុងភ្នំពេញទាំងមូលបែរជាយកឱកាសពិធីបុណ្យចូលឆ្នាំហ្នឹងទៅចាយគ្រឿងសង្វឹងបែបនេះគឺជាការមួយមិនល្អគឺបញ្ជាក់អំពីខួងស្រេងខ្លួនឯងហ្នឹងមានចរិតមួយគឺចូលចិត្តប្រាអញ្ចឹងត្មងបានជាខ្លួនឯងហ្នឹងយកស្រាជាត្រីមកឲ្យទៅចែកឲ្យពួកមន្ត្រីក្រៅមកវត្តហ្នឹងផឹកស្រាដែរអញ្ចឹងមានន័យថាមន្ត្រីនឹងអត់កាន់សិលទេហើយតើកាលណាមន្ត្រីអត់មានសិលក្នុងខ្លួនអ្នកក្រៅមកវត្តអត់មានសិលក្នុងខ្លួនប្រជាពលរដ្ឋធ្វើមិនបានសោះអភិបាលក្រុងភ្នំពេញលោកខួងស្រេងបានផ្ដល់ឲ្យមន្ត្រីរាជការក្នុងសាលាក្រុងម្នាក់$100ដុល្លារនិងស្រាបៀរ2កេសចំណែកមន្ត្រីនៅកម្រិតថ្នាក់ខណ្ឌទាំង12ទទួលបានស្រាបៀរម្នាក់1កេសស្រាបៀរនិងថវិកាជាកាដូត្រូវបានចែកឲ្យមន្ត្រីរាជការកាលពីព្រឹកថ្ងៃទី5មេសាក្នុងពេលលោកខួងស្រេងចុះជួបសំណេះសំណាលជាមួយមន្ត្រីរាជការនៅសាលាក្រុងភ្នំពេញនាយកប្រតិបត្តិសមាគមជនពិការកម្ពុជាលោកងិនសៅរ័ត្នយល់ថាត្បិតការចែកកាដូជាស្រាបៀរមិនមែនជាវប្បធម៌របស់ជនជាតិខ្មែរនោះទេលោកយល់ថាគួរតែផ្ដល់កាដូឬរបស់ផ្សេងក្រៅពីស្រាបៀរដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខ្ញុំជឿថាវាមិនប៉ះពាល់អារម្មណ៍ជនពិការទេថាវាជាសេរីភាពរបស់បុគ្គលក្នុងការជូនកាដូជាស្រាហ្នឹងណាតែវាបញ្ហាដែលសំខាន់ថាតើការជូនកាដូជាស្រាហ្នឹងមិនមែនជាវប្បធម៌របស់ខ្មែរយើងទេជារួមប្រសិនបើយើងជូនអ្វីដែលជាសុខភាពថាដែលជាប្រយោជន៍ដល់សុខភាពដល់បុគ្គលឬដល់អ្នកគុំហើយវាអាចមានប្រយោជន៍ជាងការកាដូជាស្រាបានចំណែកប្រធានសមាគមគ្រូបង្រៀនឯករាជ្យអ្នកស្រីអុកឆាយាវីហៅសកម្មភាពអភិបាលក្រុងភ្នំពេញថាជីវវប្បធម៌អាក្រក់ក្នុងការលើកកម្ពស់ស្រាបៀរដែលប៉ះពាល់ដល់យុវជនចំនួនក្រោយគ្រូបង្រៀនផ្ដល់ទស្សនៈឲ្យអភិបាលក្រុងភ្នំពេញថាបើមានថវិកាច្រើន
និងចង់លើកទឹកចិត្តមន្ត្រីរាជការគួររកឱកាសណាមួយដឹកមន្ត្រីរាជការទាំងនោះទៅទស្សនកិច្ចដើរកំសាន្តនៅតាមប្រាសាទបុរាណរបស់ខ្មែរល្អជាងការចែកស្រាបៀរដល់ពួកគាត់តែកដូរជាស្រាបៀរទៅដល់មន្ត្រីរាជការនេះគឺគេលើកកម្ពស់ស្រាបៀរចា៎គួរតែលើកទឹកចិត្តឲ្យប្រជាពលរដ្ឋឲ្យមន្ត្រីរាជការយល់ដឹងពីបញ្ហាសុខភាពជាចម្បងគេមិនគួរណាគេស្រាបៀរជាធំអញ្ចឹងយើងប្រសិនឲ្យរដ្ឋាភិបាលហ្នឹងគួរពន្យាការយល់ដឹងដល់មន្ត្រីរាជការគ្រប់លំដាប់ថ្នាក់តាមរយៈចែកជាកដូរអនុស្សាវរីយ៍ជាពិសេសយើងគិតថាអ្វីដែលជាអរិយធម៌របស់ខ្មែរយើងមិនគួរលើកស្ទួយស្រាបៀរជាងអរិយធម៌បព្វធម៌ខ្មែរនោះទេចា៎ពលរដ្ឋព្រះសង្ឃនិងគ្រូបង្រៀនឆ្ងល់ថាអភិបាលរាជធានីភ្នំពេញលោកខួងស្រេងបានថវិកាមកពីណាដើម្បីចែកឲ្យមន្ត្រីរាជការក្រមអាវ៉ាត់រាប់រយនាក់ក្នុងម្នាក់$100ដុល្លារពួកគេជំរុញឲ្យអង្គភាពប្រឆាំងអំពើពុករលួយបើការស៊ើបអង្កេតថវិការបស់អភិបាលក្រុងភ្នំពេញរូបនេះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទនៅពេលដែលពិធីបុណ្យចូលឆ្នាំខ្មែរខិតជិតមកដល់នេះក្រសួងសុខាភិបាលស្នើឲ្យពលរដ្ឋប្រុងប្រយ័ត្នការចម្លងមេរោគការពុលចំណីអាហារនិងពុលស្រាដោយសារតែការទទួលទានអាហារដែលខ្វះអនាម័យដែលអាចមានគ្រោះថ្នាក់ដល់អាយុជីវិតលោកម៉មប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានណែនាំវិធានការមួយចំនួនដល់ពលរដ្ឋដើម្បីជៀសវាងគ្រោះថ្នាក់នេះនិងដើម្បីកុំឲ្យខាតបង់ពេលវេលានិងថវិកាបង្កឡើងដោយការពុលអាហារឬឆ្លងជំងឺផ្សេងៗវិធានការទាំងនោះរួមមានប្រើប្រាស់ទឹកស្អាតនិងម្ហូបអាហារដែលស្អាតជានិច្ចជាមួយគ្នានេះដែរលោកក៏បានស្នើឲ្យពលរដ្ឋកុំបរិភោគស្រាដែលជាស្រាបានផលិតឬបានបិទដោយមិនមានលក្ខណៈបច្ចេកទេសត្រឹមត្រូវកាលពីឆ្នាំ2017កន្លងទៅនេះមានករណីពុលចំណីអាហារសរុបចំនួន20ពីលើកអ្នកពុលមានចំនួន1004អ្នកនិងការពុលស្រាមានចំនួន2លើកអ្នកពុល14អ្នកក្នុងនោះស្លាប់4អ្នកលោកម៉មប៊ុនហេងក៏បានណែនាំឲ្យពលរដ្ឋចម្អិនអាហារឲ្យបានឆ្អិនល្អជាពិសេសសាច់ស្លាប់សុទ្ធនិងអាហារសមុទ្រត្រូវទុកដាក់អាហារឆ្អិននិងឆៅដាច់ដោយឡែកពីគ្នានិងមិនត្រូវរក្សាទុកអាហារច្រើនថ្ងៃនោះទេទោះស្ថិតក្នុងកម្រិតសីតុណ្ហភាពសុវត្ថិភាពបែបណាក៏ដោយនិងចុងក្រោយគឺកុំប្រើប្រាស់ចំណីអាហារហួសកាលកំណត់ប្រើប្រាស់លោកក៏បានបញ្ជាក់ទៀតថាប្រសិនបើពលរដ្ឋមានបញ្ហាអ្វីបន្ថែមតាក់ទងនឹងរឿងនេះអាចតាក់ទងតាមលេខទូរស័ព្ទ115ដោយមិនគិតថ្លៃពីគ្រប់ប្រព័ន្ធទូរស័ព្ទបើលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia សេរីដែលរៀបចំជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់ VTV Asia សេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់ VTV Asia សេរីវេទិកាអ្នកស្ដាប់ VTV Asia សេរីបាទ
បាទខ្ញុំបាទជឿនច័ន្ទវត្តសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតបាទដូចខ្ញុំបាទបានជម្រាបខាងដើមបន្តិចហើយនាទីវេទិកាអ្នកស្ដាប់ VTV Asia Serai នារីត្រីនេះយើងនឹងជជែកគ្នាអំពីទួលនីតិរបស់ប្រជាពលរដ្ឋក្នុងការបោះឆ្នោតហើយវាគ្មិនដែលចូលរួមមកពិភាក្សាក្នុងប្រធានបទខាងលើនេះគឺមានលោកគុលបញ្ញាដែលជាប្រធានអង្គការ Confrel យើងភ្ជាប់លោកគុលបញ្ញាតាមប្រព័ន្ធ Skype បាទសូមជម្រាបសួរលោកគុលបញ្ញាបាទបាទសូមជម្រាបសួរលោកបាទហើយវាគ្មិនមួយរូបទៀតគឺលោកស៊ីភិរមលោកស៊ីភិរមគឺជាអតីតប្រធានអង្គការសិទ្ធិលំនៅឋានភ្ជាប់តាមទូរស័ព្ទបាទសូមជម្រាបសួរលោកស៊ីភិរមបាទបាទសូមជម្រាបសួរលោកចន្ទបតបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរបាទបាទបាទយើងដឹងហើយថាការបោះឆ្នោតនឹងកាន់តែខិតជិតមកដល់ហើយហើយសំខាន់បំផុតការចុះឈ្មោះបោះឆ្នោតនឹងគឺចាប់ផ្ដើមប្រហែលជាប្រមាណ3សប្ដាហ៍ខាងមុខនេះទេគឺពីថ្ងៃ30មេសារហូតដល់ថ្ងៃទី14ឧសភានឹងគឺជាថ្ងៃចាប់ផ្ដើមចុះបញ្ជីគណៈបាទដើម្បីឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជននៅកោជបហើយមានតែរយៈពេល15ថ្ងៃទេនៅក្នុងការចុះឈ្មោះបោះឆ្នោតចុះបញ្ជីគណៈបកដើម្បីបោះឆ្នោតនេះហើយមកដល់ពេលនេះការចរចាការវិបត្តិនយោបាយនឹងគឺថាការមានការអំពាវនាវដើម្បីឲ្យមានការចរចារវាងគណៈបកជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិនឹងនៅមិនទាន់ឈានដល់ណានៅឡើយទេហើយធ្វើតែបើតែមិនមានការចរចាឃើញសញ្ញាណាចរចាត្រូវគ្នាក៏ដោយចុះគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងកាលពីថ្ងៃពុធនោះក៏ចាប់ផ្ដើមធ្វើការអំពាវនាវឲ្យសហគមន៍ជាតិនិងអន្តរជាតិចូលរួមសង្កេតការអីជាដើមមើលទៅហាក់ដូចជាកម្មវិធីនឹងគឺបើស្ដាប់មើលទៅឃើញថាហាក់ដូចជាទៅមុខហើយហើយទន្ទឹមនឹងខ្ញុំក៏បានអានច្រើនពីទស្សនៈរបស់លោកគុលបញ្ញាលោកបាននិយាយថាសូមឲ្យអ្នកដែលបើចុះឈ្មោះអ្នកសង្កេតការអន្តរជាតិឯនឹងជាដើមនឹងសូមឲ្យពិចារណាបន្តិចមុននឹងចុះឈ្មោះឯជាដើមដូច្នេះមុននឹងចាប់ផ្ដើមអំពីនយោអំពីតតាទួលនីតិរបស់ប្រជាពលរដ្ឋក្នុងការចូលរួមបោះឆ្នោតនឹងយ៉ាងណានឹងខ្ញុំចង់សួរលោកគុលបញ្ញាបន្តិចថាតើនៅពេលដែលលោកមានប្រសាសន៍ថាអ្នកសង្កេតការអន្តរជាតិនឹងសូមឲ្យប្រយ័ត្នប្រយែងបន្តិចមុននឹងចុះឈ្មោះមុននឹងទទួលការចុះឈ្មោះឯជាដើមនឹងលោកចង់មានន័យយ៉ាងម៉េចបាទបាទសូមអរគុណតាមពិតទៅអង្គការអន្តរជាតិសង្កេតការបោះឆ្នោតជាពិសេសអង្គការដែលមានលក្ខណៈឯករាជ្យគេតែងតែមានគោលការណ៍គេមានគោលការណ៍គេមានគេហៅថាការវាយតម្លៃដើម្បីគេរៀបចំជាគម្រោងការក្នុងការដាក់បេសកកម្មមកសង្កេតការបោះឆ្នោតនៅប្រទេសមួយចំនួននៅពេលដែលមានការអញ្ជើញពីរដ្ឋាភិបាលក្តីពីគណៈកម្មការជាតិចំការបោះឆ្នោតក្តីនៃប្រទេសទាំងនោះគេតែងតែមានគេយកមកពិនិត្យមើលតើតើគេហៅថាលក្ខខណ្ឌជាមុនតើស្អីខ្លះដែលគេតម្រូវឲ្យមានលក្ខខណ្ឌជាមុននោះដើម្បីគេចូលរួមឲ្យសង្កេតការបោះឆ្នោតឧទាហរណ៍ថាឧទាហរណ៍ថាប្រទេសកូរ៉េអញ្ជើញគេទៅសង្កេតការបោះឆ្នោតនៅប្រទេសកូរ៉េអង្គការឯករាជ្យមួយចំនួនគេនឹងពិចារណាតើតើប្រទេសកូរ៉េហ្នឹងការរៀបចំការបោះឆ្នោតហ្នឹងលក្ខខណ្ឌដែលគេមើលហ្នឹងមានការប្រកួតប្រជែងត្រឹមត្រូវអត់បរិយាកាសការបោះឆ្នោតហ្នឹងច្បាប់បោះឆ្នោតតម្រូវឲ្យធានាការបោះឆ្នោតមួយមានការប្រកួតប្រជែងត្រឹមត្រូវអត់អញ្ចឹងបានគេផលិតមើលលក្ខខណ្ឌជាមុនហ្នឹងបានគេធ្វើការសម្រេចចិត្តថាចូលរួមហ្នឹងគឺថាជាទូទៅអង្គការអន្តរជាតិគេធ្វើរបៀបហ្នឹង
ឬក៏មិនចឹងទេគេបញ្ជូនបេសកកម្មរបស់គេនោះមកប្រទេសនោះដើម្បីពិនិត្យមើលចាស់ដែរទៀតដើម្បីពិនិត្យមើលថាតើបាយកាសច្បាប់ទម្លាប់ការប្រគល់ប្រជែងកណ្ដាប់បាប្រឆាំងបានចូលប្រគល់ប្រជែងបើស្អីការរៀបចំតាមខ្ញុំសង្កេតរាល់ការរៀបចំការបោះឆ្នោតណាដែលអាចមានការប្រគល់ប្រជែងត្រឹមត្រូវឬក៏មានអំពើហិង្សាធ្ងន់ធ្ងរពេកជាពិសេសគឺគ្មានការប្រគល់ប្រជែងតែម្ដងដែលមានការរៀបចំការបោះឆ្នោតហ្នឹងគឺថាជាច្រើននៅអ្នកសង្កេតការឯករាជ្យអន្តរជាតិហ្នឹងគេមិនដាក់បេសកកម្មចូលទៅសង្កេតការបោះឆ្នោតទេគេហានគេប្រៀបគេប្រួយបារម្ភអំពីការដែលប្រទេសទាំងនោះអាចយល់ច្រឡំថាគេបេសកកម្មហ្នឹងគេនេះផ្ដល់ភាពស្របច្បាប់ទៅលើការចាត់ចែងការបោះឆ្នោតលទ្ធផលបោះឆ្នោតឬក៏ទៅលើរដ្ឋាភិបាលដែលជាប់ពីការបោះឆ្នោតហ្នឹងអញ្ចឹងហើយបានជាគេមានការប្រុងប្រយ័ត្ននេះជាទូទៅដែលខ្ញុំបានចេញមតិនៅក្នុងសប្ដាហ៍ក្រោយមកបាទអរគុណលោកគុលបញ្ញាខ្ញុំបាទក៏សូមជម្រាបដល់លោកអ្នកដែលតាមដានស្ដាប់ការផ្សាយរបស់យើងដែរលោកអ្នកនាងអាចចូលរួមបច្ចេកយោបល់ឬក៏ចូលរួមសួរដល់វាគ្មិនរបស់យើងទាំងពីរផ្ទាល់តែម្ដងគឺលោកគុលបញ្ញានិងលោកស៊ីភរំដោយគ្រាន់តែសរសេរលេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុង comment ក្នុងការផ្សាយតាមបណ្ដាញសង្គម Facebook នេះក្រុមការងាររបស់យើងនឹងហៅលោកអ្នកនាងដើម្បីឲ្យមកចូលរួមពិភាក្សាឬមួយក៏សួរដល់វាគ្មិនផ្ទាល់តែម្ដងបាទយើងសង្ឃឹមថាលោកនាងនឹងផ្ដល់លេខទូរស័ព្ទមកបាទឥឡូវនេះខ្ញុំចង់បានស្ដាប់មតិយោបល់របស់លោកស៊ីភិរមបន្តិចលោកស៊ីភិរមបានចាក់ចេញពីប្រទេសកម្ពុជាមកហើយឥឡូវនេះកំពុងតែស្នាក់នៅសហរដ្ឋអាមេរិកបើតាមខ្ញុំដឹងហើយនៅពេលដែលខ្ញុំទៅយកព័ត៌មានស្ដីអំពីការប្រកាសចលនាសង្គ្រោះជាតិនៅទីក្រុងឡុងវិចកាលពីដើមឆ្នាំនេះនឹងក៏ឃើញលោកស៊ីភិរមនឹងអង្គុយនៅលើឆាកនឹងដែរតើជំហររបស់លោកស៊ីភិរមពេលនេះតើលោកស៊ីភិរមមានប្រសាសន៍ក្នុងន័យសង្គមស៊ីវិលក្នុងន័យជាបុគ្គលឯកជនឬមួយក៏ក្នុងន័យជាចលនាសមាជិកនៃចលនាសង្គ្រោះជាតិនិយាយក្នុងនាមជាបុគ្គលខ្លួនឯងហើយមិននិយាយក្នុងនាមតំណាងឲ្យសមាជិកនៃក្រុមប្រសាទវិបាលរបស់ចលនាសង្គ្រោះជាតិទេព្រោះតែយើងមានអ្នកនាំពាក្យអញ្ចឹងគាត់តែខ្ញុំនិយាយក្នុងនាមជាបុគ្គលខ្ញុំហើយខ្លួនខ្ញុំធ្លាប់មានបទពិសោធន៍ពីមុនមកក៏ធ្លាប់ចូលរួមជាសមាជិកនៃបន្ទប់ស្ថានភាពបោះឆ្នោតឯកនៅកម្ពុជានឹងដែរអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅក្នុងនាមខ្លួនខ្ញុំផ្ទាល់បាទបាទអរគុណចំពោះការបញ្ជាក់នេះលោកដូចខ្ញុំបានជម្រាបពីខាងដើមអញ្ចឹងគឺថាមកដល់ពេលនេះមានការអំពាវនាវរបស់គយជបឲ្យអ្នកអង្គការអន្តរជាតិជាតិអីជាដើមនឹងគឺចាប់ផ្ដើមចុះឈ្មោះអីជាដើមហើយនៅសល់តែប្រហែល3អាទិត្យទៀតទេនៅចុងខែនេះនឹងគឺនឹងមានការចាប់ផ្ដើមចុះឈ្មោះគណៈបកនយោបាយចុះឈ្មោះបេក្ខជនអីជាដើមហើយដែលគេទុកពេលវេលាឲ្យតែ15ថ្ងៃទេក្នុងការធ្វើបែបនេះក្នុងការចុះឈ្មោះគណៈបកនេះចុះតន់គឺថាមិនអាចចូលរួមក្នុងការបោះឆ្នោតនឹងបានទេលោកមើលឃើញថា3សប្តាហ៍ខាងមុខទៀតនេះអាចនឹងមានវិធានការណាមួយដែលធ្វើឲ្យគណៈបកប្រឆាំងក្នុងទម្រង់ណាក៏ដោយចុះក្នុងទម្រង់ជាគណៈបកសង្គ្រោះជាតិក្នុងទម្រង់ជាស្អីក៏ដោយចុះបកកើតក្រោមឈ្មោះថ្មីក៏ដោយចុះអាចនឹងមានឱកាសដើម្បីចូលរួមទាន់ពេលវេលាទេ3សប្តាហ៍ខាងមុខទៀតនេះ
ខ្ញុំគិតថាបើសិនជាការបោះឆ្នោតហើយការចុះឈ្មោះនេះទុករយៈពេល3សប្តាហ៍ខាងមុខនេះហើយជាពិសេសយើងមើលអំពីគូប្រកួតតើតើគូប្រកួតហ្នឹងស័ក្តិសមនឹងប្រកួតគ្នាទេបើសិនជាគូប្រកួតមួយដែលមានកម្លាំងមានកឡូបាក់បែកគ្នាជាងថាដូចជា Maitasan Holyfield អញ្ចឹងហើយបងមួយត្រូវបានគេប្រើប្រាស់នៅគោលការណ៍ផ្សេងៗដើម្បីសម្បត្តិសិទ្ធិមិនឲ្យអ្នកនឹងឡើងមកប្រកួតហើយយើងចេះបង្កើតការបោះឆ្នោតហ្នឹងប្រកួតតែម្នាក់ឯងហ្នឹងអាហ្នឹងខ្ញុំក្នុងនាមជាពលរដ្ឋខ្មែរយើងមានការខ្មាស់អៀនពីព្រោះថាយើងទៅវាយមិនមកគូយើងអន់អន់គូក្លោអត់គ្រប់ផងហើយតែតែប្របួលគេវាយដែរវាអត់ស័ក្តិសមហើយចំពោះសហគមន៍អន្តរជាតិគេបានពមៀនឲ្យថាបើសិនជាមិនមានគណៈបក្សសង្គ្រោះជាតិចូលប្រកួតទេគឺថាគេមិនអាចទទួលស្គាល់នៅផលិតផលនៃការបោះឆ្នោតនឹងទេអញ្ចឹងរដ្ឋាភិបាលដែលការចេញវិការបោះឆ្នោតហ្នឹងនឹងទៅជារដ្ឋាភិបាលដែលខុសច្បាប់តែមិនមានការទទួលស្គាល់ពីឆាកអន្តរជាតិបាទបាទក៏ប៉ុន្តែសំណួរបងខ្ញុំថាជាក្នុងនាមជាបុគ្គលឯកជនលោកមើលឃើញថារយៈពេល3សប្តាហ៍តទៅទៀតនេះអាចធ្វើឲ្យមានគណៈបកប្រឆាំងដ៏ធំមួយនឹងអាចចូលរួមចុះឈ្មោះបានទេនឹងមានការចរចានឹងអាចទៅរួចទេនិយាយឲ្យចំទៅ24ថ្ងៃទៀតបាទលឿន3សប្តាហ៍បន្តិចបាទខ្ញុំគិតថាបើសិនជាគណៈបកកណ្ដាលគាត់ចង់បានកិត្តិយសជាតិចង់បានកិត្តិយសចង់បានមុខមាត់នៅលើឆាកអន្តរជាតិខ្ញុំគិតថា24ថ្ងៃនេះគឺថាគាត់អាចធ្វើការសម្របសម្រួលបានអាចនឹងចរចាដើម្បីឲ្យមានការចូលមកវិញនៅគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យមានគូប្រកួតមួយដែលវាសមគួរឲ្យចង់ឲ្យអ្នកទស្សនិកជនគេចង់ទស្សនាដែរហើយបើសិនជាមិនមានគណៈបក្សសង្គ្រោះជាតិទេយើងមើលទៅថាទស្សនិកជនប្រហែលជាគេនឹងមិនចង់ទៅមើលទេបាទបាទអរគុណលោកស៊ីភិរមបាទទន្ទឹមនឹងកោជោបអំពីវនីវឲ្យសហគមន៍អន្តរជាតិអ្នកសង្កេតការអន្តរជាតិនឹងមកចូលរួមសង្កេតការនៅប្រទេសកម្ពុជាហើយទន្ទឹមនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យមនុស្សម្នានឹងមកចូលបោះឆ្នោតជាពិសេសបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាពីខាងសហគមន៍ខ្មែរនៅក្រៅប្រទេសឯនេះវិញជាពិសេសនៅក្នុងកិច្ចប្រជុំមួយដែលគេឲ្យឈ្មោះថាសន្និសីទខ្មែរពិភពលោកដែលទើបតែនឹងបញ្ចប់ទៅនៅទីក្រុងមែលប៊ននេះគឺគេបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនឹងមិននាំគ្នាទៅបោះឆ្នោតប្រសិនបើមិនមានគណៈបកប្រឆាំងចូលរួមខ្ញុំចង់សួរទៅលោកគុលបញ្ញាថាបើសិនជាគណៈបកប្រឆាំងនឹងមិនចូលរួមនឹងហើយស្រាប់តែមានការអំពាវនាវឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតអីជាដើមនឹងថាតើលោកមានយោបល់បែបណាដែរគួរប្រជាពលរដ្ឋទៅបោះឆ្នោតទេបំពេញសិទ្ធិរបស់ខ្លួនជាពលរដ្ឋទេបំពេញកាតព្វកិច្ចរបស់ខ្លួនជាពលរដ្ឋទេឬមួយក៏លោកគិតយ៉ាងណាដែរបាទសូមជឿបាទអរគុណនៅក្នុងប្រទេសកម្ពុជាយើងជាប្រវត្តិទៅបោះឆ្នោតនេះគឺថាទៅដល់បោះឆ្នោតដោយគេហៅថាស្ម័គ្រចិត្តមិនមែនជាការចាប់បង្ខំដោយច្បាប់ទេប៉ុន្តែនៅក្នុងច្បាប់យើងគេហាមមិនឲ្យមានការរារាំងការរារាំងអ្នកបោះឆ្នោតមិនឲ្យទៅបោះឆ្នោតប៉ុន្តែភាគច្រើនការរារាំងគេនិយាយសំដៅទៅការបំពេញភ័យការកម្រៀងកំហែងអ្នកបោះឆ្នោតដោយទៅបោះឆ្នោតការបោះឆ្នោតនៅប្រទេសកម្ពុជាដែលចាត់ចែងទៅគឺថាតែឲ្យប្រជាប្រដ្ឋអ្នកបោះឆ្នោតនឹងគាត់ទៅបោះឆ្នោតដោយស្ម័គ្រចិត្តនឹងអញ្ចឹងស៊ីសងនឹងឆន្ទៈរបស់ប្រជាប្រដ្ឋឯងតែប្រជាប្រដ្ឋនឹងលោកចង់ទៅបោះឬមិនចង់ទៅបោះបោះឆ្នោតទៅតាមឆន្ទៈដោយសេរីមិនឲ្យមានការកម្រៀងកំហែង
សូមបណ្ដាច្បាប់យើងវាបញ្ហាត្រង់ថាតើនៅពេលដែលកម្រៀងកំហែងឬក៏ទិញទឹកចិត្តអបិជាប្រតិបត្តិឆ្នោតហ្នឹងវាអាចជាបញ្ហាដែរវាទៅបីច្បាប់មិនទាន់ចែងច្បាស់លាស់ដែរប៉ុន្តែក៏អាចជាបញ្ហាដែរបើសិនជាមានការកម្រៀងកំហែងពិជាប្រតឲ្យទៅបោះឆ្នោតឬក៏ទិញទឹកចិត្តពិជាប្រតទៅបោះឆ្នោតប៉ុន្តែបើសិនជាមានការកម្រៀងកំហែងពិជារៀបរៀងពិជាប្រតមិនឲ្យទៅបោះឆ្នោតអានោះគឺមានបញ្ហាខាងផ្លូវច្បាប់នៅប្រទេសកម្ពុជានេះច្បាប់បោះឆ្នោតយើងហ្នឹងត្រង់នេះឆន្ទៈដោយសេរីនេះទីច្រើនវាអ្នកនយោបាយគណៈបកនយោបាយគេមានសិទ្ធិក្នុងការសំដែងមតិប្រាប់ទៅអ្នកបោះឆ្នោតគេណាជាតើគេប្រាប់ឲ្យប្រជាពលរដ្ឋនឹងក្នុងការទៅបោះឆ្នោតជ្រើសរើសគោលនយោបាយគេឬក៏យ៉ាងម៉េចប៉ុន្តែប្រទេសកម្ពុជាយើងវាបញ្ហាត្រង់ថាបើសិនមានការឃោសនាពីគណៈបកពីអ្នកនយោបាយឬក៏ពីក្រុមមួយថាមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនេះវាជាបញ្ហាមួយដែរវាជាបញ្ហាមួយថ្មីដែលយើងមិនដែលជួបហើយក្នុងក្របខ័ណ្ឌច្បាប់ក៏អត់ទាន់មានភាពច្បាស់លាស់ដែរបើនិយាយថាដូចខ្ញុំនិយាយក្នុងដើមហ្នឹងការបោះឆ្នោតនៅប្រទេសកម្ពុជាយើងគឺការបោះឆ្នោតដោយស្ម័គ្រចិត្តអញ្ចឹងប្រជាប្រដ្ឋអាចទៅឬមិនទៅណាអាចទៅឬមិនទៅបាទហើយស្ថានភាពនេះវាជាការប្រឈមមួយវាជាការប្រឈមមួយសម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះហើយប្រជាប្រដ្ឋអ្នកសម្រាប់ចិត្តខ្លួនឯងសម្រាប់ចិត្តខ្លួនឯងឆន្ទៈនេះគឺឆន្ទៈដោយសេរីគឺថាគ្មានអ្នកណាបង្ខំគ្មានអ្នកណាបង្ខំទៅបោះឆ្នោតឬក៏គ្មានអ្នកណាបំពេញ20មិនអោយទៅបោះឆ្នោតប្រជាប្រដ្ឋអ្នកម្ចាស់ឆ្នោតហ្នឹងគឺថាអាចសម្រេចចិត្តដោយឆន្ទៈរបស់ខ្លួនឯងដោយសេរីអានេះគឺជាគោលការណ៍ធំនៅក្នុងការបោះឆ្នោតមួយសម្រាប់ឲ្យសេរីយុត្តិធម៌បាទអរគុណលោកគុលបញ្ញាឥឡូវនេះខ្ញុំសូមអញ្ជើញលោកអ្នកស្ដាប់ម្នាក់ដែលយើងភ្ជាប់បានហើយពីខេត្តកណ្ដាលលោកសុំមិនបញ្ចេញឈ្មោះទេបាទសូមអញ្ជើញលោកបាទអរលោកបាទបាទយើងមិនលឺទេយើងនឹងព្យាយាមភ្ជាប់លោកម្ដងទៀតពីខេត្តកណ្ដាលបាទសូមអញ្ជើញបាទសូមអញ្ជើញបាទលោកបាទយើងមិនលឺទេឥឡូវនេះខ្ញុំសូមសួរទៅលោកគុលបញ្ញាប៉ុណ្ណេះវិញម្សិលមិញនេះខ្ញុំបានសម្ភាសជាមួយនឹងលោកហុងលីមដែលជាតំណាងរាស្ត្រខ្មែរនៅតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរប្រចាំរដ្ឋវីកតូរីយ៉ានេះគឺលោកនឹងហើយដែលជាអ្នកផ្ដួចផ្ដើមឲ្យមានសន្និសិទខ្មែរពិភពលោកហើយជាអ្នកផ្ដួចផ្ដើមឲ្យមានការអំពាវនាវកុំឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតឯជាដើមនៅពេលនោះខ្ញុំបានសួរគាត់ថាលោកអំពាវនាវបែបណាទៅដើម្បីគេមកឲ្យគេមកបោះឆ្នោតនោះពីព្រោះថាគណៈបកកណ្ដាលអំណាចខាងក្រមសង្គមស៊ីវិលខាងក្រមអ្នកដែលទៅស្រាវជ្រាវអំពីរឿងការបោះឆ្នោតនោះនៅមើលឃើញថាគណៈបកកណ្ដាលអំណាចមានប្រើវិធីច្រើនណាស់ក្នុងការគៀបសង្កត់ដើម្បីឲ្យអ្នកបោះឆ្នោតនឹងមកបោះឆ្នោតខ្ញុំបានលើកឧទាហរណ៍3ពីម្សិលមិញនឹងឧទាហរណ៍ទី1ថាមានការធ្វើសភុគ្រួសារគណៈបកមានការឲ្យស្បត់ក្នុងការចែកអំណោយហើយឲ្យស្បត់ថាឲ្យបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាឯជាដើមហើយក្រៅពីនឹងទេមានមេពួកមានមេអីដើម្បីឲ្យតាមដានមើលការបោះឆ្នោតតើមិនបោះឆ្នោតឲ្យឬបោះឆ្នោតឲ្យអីជាដើមលោកហុងលីមបានឆ្លើយមកវិញថាជាទូទៅ
ប្រជាពលរដ្ឋខ្មែរឬមួយអ្នកបោះឆ្នោតខ្មែរពេលនេះបានយល់ដឹងហើយថ្មីត្បិតតែគេដើរឲ្យលុយរាល់ថ្ងៃថ្មីត្បិតតែគេគៀបសង្កត់អីក៏ដោយចុះអំណោយក៏ចេះតែយកហើយទីបំផុតនៅពេលដែលគាត់បោះឆ្នោតនោះគឺបោះឆ្នោតតាមឆន្ទៈរបស់ពួកគាត់នេះគឺជាមតិឆ្លើយវិញរបស់លោកហុងលីមខ្ញុំចង់បានយោបល់ពីលោកទាំងពីរចង់លើកទស្សនៈពីលោកទាំងពីរពីលោកស៊ីភិរមផងពីលោកគុលបញ្ញាផងតើការយល់ដឹងរបស់ប្រជាពលរដ្ឋប្រកាសជាដូចលោកហុងលីមមានប្រសាសន៍ទេឬមួយក៏អាការគៀបសង្កត់ការទិញទឹកចិត្តរបស់ពួកគាត់ការគៀបសង្កត់មានសភើគ្រួសារបែបយាដើមនឹងធ្វើឲ្យគាត់បោះឆ្នោតមិនគោរពតាមឆន្ទៈគាត់ខ្ញុំសូមចាប់ផ្ដើមដែលហេតុថាមិញលោកគុលបញ្ញាឲ្យសូមចាប់ផ្ដើមពីលោកស៊ីភិរមបាទសម័យនេះគឺសម័យបច្ចេកវិទ្យាហើយជឿថាប្រជាពលរដ្ឋលោកមានការយល់ដឹងច្រើនទទួលបានព័ត៌មាននឹងច្រើនហើយលោកនឹងប្រើប្រាស់សិទ្ធិរបស់គាត់ដើម្បីធ្វើភីការឬមួយក៏ធ្វើការជំទាស់អីណាមួយដោយសន្តិវិធីពីព្រោះថានៅក្នុងសង្គមជាប្រតីគឺថាมันអាចមានរដ្ឋណាមកគៀបសង្កត់ឲ្យពលរដ្ឋនឹងទៅធ្វើអីដោយពួកគាត់មិនពេញចិត្តនោះទេបាទបើសិនជាគាត់យល់ឃើញថាការបោះឆ្នោតមួយដែលគេធ្វើលបលែលេងសើចគ្រាន់តែបោកបញ្ឆោតរិះបោកបញ្ឆោតមតិអន្តរជាតិដូច្នេះប្រជាពលរដ្ឋលោកមានសិទ្ធិនៅក្នុងការមិនចាំបាច់ទៅបោះនាំតែខាតពេលវេលាទេបាទពីព្រោះទុកឲ្យគណៈបកតែគាត់ឃ្លានអំណាចគាត់មានអំណាចហ្នឹងឲ្យគាត់ទទួលឈ្នះម្នាក់ឯងដោយមិនមានការបោះឆ្នោតពីប្រជាពលរដ្ឋហ្នឹងទេបាទបាទអញ្ចឹងមានន័យថាលោកគាំទ្រទស្សនៈរបស់លោកហុងលីមដែលថាប្រជាពលរដ្ឋអាចទៅទទួលអំណោយអាចគេមកចុះឈ្មោះគៀបសង្កត់បង្ខំឲ្យស្បត់អីក៏ដោយប៉ុន្តែទីបំផុតគាត់នឹងប្រើឆន្ទៈរបស់គាត់ដដែលបាទជាការពិតបាទគាត់អាចប្រើប្រាស់នូវឆន្ទៈរបស់គាត់ពីព្រោះសម័យនេះខ្ញុំមិនជឿថាប្រជាពលរដ្ឋខ្មែរខ្លាចរហូតដូចសម័យប៉ុលពតនោះទេបាទសម័យប៉ុលពតដូចជាការសម្លាប់មិនក៏នៅតែប្រជាពលរដ្ឋលោកនៅតែមានការនេះដែរបាទបាទឥឡូវខ្ញុំចង់លើទស្សនៈរបស់លោកគុលបញ្ញាវិញម្ដងបាទសូមអញ្ជើញអលូលោកគុលបញ្ញាបាទបាទមានការសិក្សាមួយថ្មីថ្មីហ្នឹងខ្ញុំមើលគេធ្វើ survey ពីប្រជាពលរដ្ឋគេសួរថាតើនៅពេលគណៈបកមួយទិញឬទិញទឹកចិត្តឲ្យទៅបោះឆ្នោតហ្នឹងតើគាត់ទៅបោះឆ្នោតទៅតាមគណៈបកហ្នឹងដែរអត់ជាពិសេសបោះឆ្នោតឲ្យគណៈបកដែរទិញអត់គេរកឃើញថ្មីថ្មីនេះការសិក្សាហ្នឹងគឺថាចំនួននៃប្រជាពលរដ្ឋដែលថាបោះឆ្នោតទៅតាមទឹកលុយដែលគណៈបកទិញហ្នឹងគឺប្រហែលជា 2% ជាងអីទៅ 3% អីទេបើតាមខ្ញុំមើលរបាយការណ៍ទៅមិនច្រឡំដើមឡើយនៅទស្សនៅនៅដើមឆ្នាំ90ឬឆ្នាំ2000អីគឺថាមានរហូតដល់ជាង 10% នោះតែឥទ្ធិពលលុយឥទ្ធិពលអីទៅលើអ្នកបោះឆ្នោតហ្នឹងគឺថាគាត់ទៅបោះឆ្នោតទៅតាមទឹកលុយរបស់អ្នកយោបាយគណបកយោបាយទៅទីហ្នឹងហើយចំពោះរឿងការកវិកំហែងឲ្យទៅបោះទៅឲ្យគណបកមួយឬគណបកមួយនេះក៏មានឥទ្ធិពលដែរប៉ុន្តែมันមានការកត់ត្រាមួយច្បាស់លាស់ទៀតហៅការកវិកំហែងដែរបានលើកជាចំនួនថាឲ្យស្បត់ឲ្យអីទៅបោះហ្នឹងអាចមានប្រសិទ្ធភាពអាចនៅមានប្រសិទ្ធភាពប៉ុន្តែតើសំហុំដែលជាប្រត់ភ័យខ្លាចទៅនឹងអាអ្វីជំនឿឬក៏ស្បត់នឹងប៉ុណ្ណាខ្ញុំអត់មានទិន្នន័យនឹងទេប៉ុន្តែបញ្ហាការដែលជាប្រត់បច្ចុប្បន្ននេះវានៅប្រទេសកម្ពុជាយើងនឹងមានយុវជននឹងច្រើនហើយយុវជន
មួយចំនួនណានោះគឺថាគាត់មានការរស់នៅជាលក្ខណៈគេហៅថាឯករាជ្យជីវភាពមានការងារមានអីចឹងទៅហើយអ្នកខ្លះមានការងារក្នុងស្រុកអ្នកខ្លះមានការងារក្រៅស្រុកឥឡូវនេះយុវជនជាច្រើនមិនត្រឹមតែឯករាជ្យពីសង្គមនយោបាយពីសហគមន៍ឯងសូម្បីតែពីគ្រួសារគាត់ក៏គាត់ឯករាជ្យដែរគាត់មិនពឹងទៅគ្រួសារគាត់ដូចពីមុនទេដែលថាពឹងម្ដាយពឹងឪពុកឲ្យលុយកាក់ចាយឥឡូវនេះគាត់មានការងារមានអីដែលអាចរកបានហើយគាត់ជួយគាំទ្រទៅគ្រួសារវិញដែរបាទអញ្ចឹងទៅប្រហែលជាការដែលប្រាស់ការដែលព័ត៌មានឬក៏ការបំផិតភ័យឬក៏ការទិញទឹកចិត្តអីហ្នឹងវាអាចមិនសូវមានប្រសិទ្ធភាពដូចមុនទេអានេះខ្ញុំយល់ឃើញបើតាសួរសំហុំប៉ុណ្ណាខ្ញុំអត់មានតិន្ន័យឬការអានេះព័ត៌មានហ្នឹងឲ្យបានច្បាស់លាស់ប៉ុន្តែប្រហែលជាអាចមានឥទ្ធិពលដូចពីទស្សវត្ស90ឬក៏ដើមឆ្នាំ2000អីចឹងទេបាទមិនមានឥទ្ធិពលអរគុណលោកទាំងពីរអញ្ចឹងលោកទាំងពីរហ្នឹងមានមតិយោបល់នឹងសឹងតែស្តៀងទស្សនៈរបស់លោកហុងលីមដែរបាទឥឡូវនេះខ្ញុំបានភ្ជាប់ទូរស័ព្ទទៅអ្នកដែលតាមដានអាស៊ីត្រីមិនដែលដាច់ម្នាក់ពីប្រទេសជប៉ុនគឺហៃវ៉ាណាសូមជើញលោកហៃវ៉ាណាបាទបាទសូមជម្រាបសួរលោកពុកជនថានបាត់នឹងវាមិនទាំងពីរហ្នឹងបាទខ្ញុំគាត់មានមតិយោបល់មួយចំនួនតាក់ទងទៅនឹងសិទ្ធិធ្វើនយោបាយរបស់ប្រទេសរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងបាទហើយចំពោះខ្ញុំយល់ឃើញថារដ្ឋាភិបាលរាល់ថ្ងៃហ្នឹងគឺជារដ្ឋាភិបាលខុសច្បាប់ហើយខ្ញុំមិនដែលទទួលស្គាល់លោកហ៊ុនសែនហ្នឹងជានាយករដ្ឋមន្ត្រីស្របច្បាប់ទេពីព្រោះតាំងតែពីរំលាយគណៈបក្សសង្គ្រោះជាតិទៅយកកៅអីដែលតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋជាងកលាស់លានជាងកលាស់ប្រទេសសំទោសជាងកលាស់ប្រទេសនឹងយកទៅចែកជូនគណៈបកដែលមិនមានទទួលបានការបោះឆ្នោតប្រជាពលរដ្ឋហ្នឹងគឺវាធ្វើឲ្យរដ្ឋាភិបាលហ្នឹងគ្មានភាពស្របច្បាប់រួចទៅហើយបាទហើយតពន់ទៅនឹងការបោះឆ្នោតនាពេលអនាគតដ៏ខ្លីខាងមុខនេះបើសិនបើមិនមានការចូលរួមពីគណៈបកប្រឆាំងដ៏ធំមួយក្នុងប្រទេសកម្ពុជានេះទេគឺខ្ញុំគិតថាអន្តរជាតិគេនឹងមិនទទួលស្គាល់ទេហើយប្រទេសដែលទទួលស្គាល់គឺសុទ្ធសឹងតែជាប្រទេសដែលមិនមែនកាន់លទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងខ្ញុំសង្ឃឹមថាប្រទេសជប៉ុនគឺជាប្រទេសមួយដែលប្រកាន់ខ្ជាប់នៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដប្រទេសនេះមិនគាំទ្រនៅការបោះឆ្នោតនេះពេលខាងមុខទេអញ្ចឹងគឺខ្ញុំគ្រាន់តែអំទាវនីយបាទខ្ញុំក៏គ្មានសិទ្ធិទៅហាមឃាត់ប្រជាពលរដ្ឋណាឲ្យទៅចូលរួមការបោះឆ្នោតដែរប៉ុន្តែបើសិនជាយើងមើលទៅតាមស្ថានភាពបច្ចុប្បន្នគឺថាប្រជាពលរដ្ឋគាត់ដឹងច្រើនអំពីបញ្ហាសង្គមអញ្ចឹងបើសិនបើគាត់ធ្វើពិធីការមិនទៅចូលរួមបោះឆ្នោតហ្នឹងគឺសូមបញ្ជាក់ឲ្យឃើញថាប្រជាពលរដ្ឋខ្មែរយើងហ្នឹងទទួលការយល់ដឹងខ្លាំងអំពីសង្គមបច្ចុប្បន្នហ្នឹងបាទហើយខ្ញុំគាត់ពោចេញមតិយោបល់មួយចំនួនតាក់ទងទៅនឹងបញ្ញវន្តមួយចំនួននៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីបាទសូមមេត្តាជួយជឿឆ្អើអ្វីដែលកំពុងកើតមាននៅក្នុងប្រទេសយើងផងបើមិនបើយើងបិទមាត់មិននិយាយស្ដីអ្វីទាំងអស់អ្វីដែលយើងបានសិក្សារៀនសូត្រទៅហ្នឹងគឺវាអត់មានតម្លៃទាំងអស់បាទហើយខ្ញុំតោះស្ដាយណាដែលឃើញបញ្ញវន្តមួយចំនួនមិនខ្វាយខ្វល់អំពីរឿងសង្គមជាតិគឺតែពីសំណោមចោលសុខទៅខ្លួនឯងបាទជួនកាលក្រៃលួគាត់មិនហ៊ានបញ្ចេញយោបល់ដោយវណ្ណាហើយគាត់ប៉ុន្តែពិតនៅក្នុងបេះដូងគាត់មានវិធីរបស់គាត់ដើម្បីបង្ហាញឆន្ទៈរបស់គាត់នៅពេលរបស់ឆ្នោតដឹងបាទអញ្ចឹងអរគុណលោកវណ្ណាបើសិនជាលោកវណ្ណាខ្ញុំបាទខ្ញុំមានមតិមួយទៀតចុងក្រោយបាទគឺយ៉ាងខ្លីវណ្ណាបាទតាមពិតទៅបាទយ៉ាងតែខ្លីបំផុតបាទគឺគាត់ថាខាងភាគីជប៉ុនគឺខ្ញុំធ្លាប់ទៅជួបមន្ត្រីការទូតនៃក្រសួងការបរទេសជប៉ុនគាត់តែងតែនិយាយថាគាត់ចង់ឃើញយុវជន
ជាពិសេសគឺនិស្សិតដែលរៀនចប់ពីប្រទេសកម្ពុជាប្រទេសជប៉ុនទៅហ្នឹងគាត់គួរណាស់តែចេញសម្ដីមួយម៉ាត់ដើម្បីប្រាប់ឲ្យគេដឹងថាវាហួសហេតុពេកហើយពេលដែលយើងធ្វើអ្វីមិនគោរពទៅតាមគេហៅថា Constitution of the Kingdom of Cambodia ណាហើយវាបញ្ជូនហួសហេតុបាទបើមិនយើងឃើញសកម្មភាពទាំងអស់ហ្នឹងហើយយើងមិនព្រមហាមាត់សម្ដីតាមមួយម៉ាត់ប្រាប់ទៅគេគឺគេថាយើងហ្នឹងហើយសោកអញ្ចឹងគេមិនបាច់ជួយយើងក៏បានអញ្ចឹងគឺចំណុចហ្នឹងគឺខ្ញុំចង់ឲ្យអញ្ញវ័នយើងហ្នឹងគោះហ៊ាននិយាយមួយម៉ាត់ថាគោះហេតុពេកហើយបាទបាទអរគុណលោកវណ្ណាសុខសប្បាយបាទឥឡូវនេះខ្ញុំសូមអញ្ជើញលោកហុកវណ្ណាពីខេត្តកណ្ដាលបាទមែនទេហុកវិជាបាទសុំទោស Hello បាទលោកវិជាសូមអញ្ជើញបាទ Hello ឡើងទៅលោកខ្ញុំយ៉ាងបាទបាទខ្ញុំមកខេត្តកណ្ដាលចង់ទួទៅអឡូយមានបាទបាទសូមជឿសួរបាទបាទខ្ញុំចង់សួរទៅអាហ្នឹងគង់ឡាយស្ទល់មែនបាទសូមជឿសួរលោកវិជាបាទខ្ញុំចង់សួរទៅវាគ្មិនទាំងពីរថាការបោះឆ្នោតដែលប្រព្រឹត្តនៅខែកក្កដាថ្ងៃទី29ខែកក្កដាខាងមុខនេះបើសិនជាអត់មានគណៈបកប្រឆាំងចូលរួមតើលោកសង្ឃឹមថាពជាពលរដ្ឋនឹងចេញទៅបោះឆ្នោតបានប្រមាណ100ដែលយើងសង្ឃឹមទុកបាទអរគុណលោកវិជាលោកកុលបញ្ញាអាចឆ្លើយបានទេបើសិនជាមិនមានគណៈបកប្រឆាំងពជាពលរដ្ឋប្រមាណភាគរយដែរដែលអាចនឹងទៅបោះឆ្នោតលោកស្មានបានទេគឺបាត់ស្មានបានទេតាមពិតទៅតើមានការសិក្សាអធិការទៅ survey ធ្វើអីស្ទង់មតិអីដើម្បីឲ្យដឹងពីពជាពលរដ្ឋពីទឹកចិត្តពជាពលរដ្ឋណាបាទប៉ុន្តែប្រកាសជាមានឥទ្ធិពលខ្លះហើយនៅពេលដែលមានដំណោះរឿងនយោបាយហ្នឹងនៅប្រទេសណាឬប្រទេសណាហើយនៅពេលដែលគូប្រកួតនយោបាយហ្នឹងគេមានប្រជាប្រតិគមត្រហើយគណៈបកនយោបាយអ្នកនយោបាយហ្នឹងគេប្រើសារផ្សេងផ្សេងដើម្បីឲ្យអ្នកបោះឆ្នោតអ្នកគមត្រគេហ្នឹងប្រកាន់ចំហឬក៏អនុវត្តសិទ្ធិបោះឆ្នោតនយោបាយហ្នឹងទៅតាមចំហរបស់គេធម្មតាមានឥទ្ធិពលព្រោះមានអ្នកបោះឆ្នោតមួយចំនួនគេមានបោះឆ្នោតហើយស្មោះស្ម័គ្រជាមួយនឹងគណៈបកព្រៀងរៀងខ្លួនណាហើយគណៈបកនៃអ្នកបោះឆ្នោតហ្នឹងធម្មតាគេតាមចំណិចនៃគណៈបកអ្នកនយោបាយរបស់គេហ្នឹងអញ្ចឹងបើសួរថាតើសម្ភមប៉ុណាចេញទៅបោះឆ្នោតអីយើងមិនអាចធ្វើការសន្និដ្ឋានបញ្ហាហ្នឹងប៉ុន្តែខាងអង្គការយើងក៏ត្រៀមដើម្បីសង្កេតទៅលើការចេញរបស់ប្រជាប្រដ្ឋរបស់ឆ្នោតគឺក៏មិនចេញប្រជាប្រដ្ឋមិនចេញទៅបោះឆ្នោតដែរនេះគឺគ្មានការទុំមតិណាបង្ហាញពីសម្ភមនឹងជាអ្នកទេបាទតកតងនឹងរឿងអង្គការសង្គមស៊ីវិលថាតើនឹងចូលរួមសង្កេតការនៅក្នុងការបោះឆ្នោតនឹងដែរឬទេលោកកុលបញ្ញាខ្លួនលោកនឹងលោកបានមានប្រសាសន៍ហើយថាមានលក្ខខណ្ឌ1 2 3មុននឹងទទួលចូលរួមក្នុងការសង្កេតការអីជាដើមមកទល់ពេលនេះតើក្រុមអង្គការសង្គមស៊ីវិលឬមួយមិនបាច់និយាយដល់ក្រុមអង្គការសង្គមស៊ីវិលទេខាងកុំហ្វែលផ្ទាល់មានការសម្រេចចិត្តបែបណាហើយពេលណាដែលនឹងសម្រេចចិត្តជាចុងក្រោយថានឹងចូលរួមសង្កេតការឬមិនចូលរួមបានលោកកុលបញ្ញាយើងមានផែនការថាក្រោយពេលចុះឈ្មោះបេក្ខជនរបស់គណៈបកនយោបាយដើម្បីប្រគល់ប្រជែងការបោះឆ្នោតនៅខែកក្កដាខាងមុខនេះថ្ងៃទី14ខែ5បាទហើយយើងនឹងមានការសម្រេចចិត្តថាតើបន្ទាប់ពីការចុះឈ្មោះបេក្ខជនគណៈបកនយោបាយដើម្បីប្រគល់ប្រជែងការបោះឆ្នោតយើងមើលថាតើមានការប្រគល់ប្រជែងមួយត្រឹមត្រូវទេហើយ
ជាដំណើរការរៀបចំនឹងមើលទៅអាចទៅបាននៅការប្រគល់ប្រជែងបានទេអានេះយើងមើលឲ្យនឹងធ្វើការសម្រាប់ចិត្តលើបញ្ហានេះកន្លងមកខាងខំប្រែយើងក៏ធ្លាប់ដែរអំពីរឿងការសម្រាប់ចិត្តអាចចូលមិនចូលដូចជាការបាត់ឆ្នោតពុទ្ធាអញ្ចឹងរាល់ការរៀបចំការបោះឆ្នោតពុទ្ធាពីណាត់មួយតាមណាត់មួយយើងបានសម្រាប់ចិត្តបញ្ចូលរួមដោយសារការរៀបចំការបោះឆ្នោតពុទ្ធានោះវាខ្វះការប្រគល់ប្រជែងបានន័យថាការគណៈបកណាដែលមានលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាគុំសកាត់ខ្លួនបានប្រមាណនឹងប្រកាសជាបានចំនួនប្រសិទ្ធភាពហ្នឹងទៅតាមរូបមន្តការកាត់ទាំងនេះហ្នឹងឯងវាមិនមានការប្រែប្រួលអីធំដុំអីអញ្ចឹងហើយបានជានៅពេលមានការបោះឆ្នោតប្រសិទ្ធភាពដំដល់ហ្នឹងខាងកុំប្រែយើងសម្រាប់ចិត្តមិនចូលរួមជាផ្លូវការក្នុងការសង្កេតការបោះឆ្នោតទេប៉ុន្តែយើងតែតែមើលបាយកាសទូទៅមើលអីចឹងទៅណាយើងមានគេថាក្រុមដើម្បីតាមមើលជាបាយកាសទូទៅអាចមានការពេញទឹកចិត្តគេអីមានបញ្ហាកម្រៀងកំហែងអីចឹងទៅប៉ុន្តែយើងមិនបានចោះឈ្មោះចូលរួមសង្កេតការបោះឆ្នោតទេបើសិនជាការបោះឆ្នោតនោះមើលទៅវាគ្មានការប្រគល់ចេញហើយយើងមើលទៅលទ្ធផលវានឹងចេញដូចអ្វីដែលជារូបមន្តជាប្រព័ន្ធបោះឆ្នោតនឹងរៀបចំអានេះជាពិសោធន៍របស់យើងនៅក្នុងការបោះឆ្នោតប្រសិទ្ធភាពប៉ុន្តែសម្រាប់ការបោះឆ្នោតជាតិនេះហើយយើងនឹងធ្វើការពិនិត្យមើលរឿងនឹងដែរហើយការពិនិត្យមើលចុងក្រោយដែលយើងធ្វើចិត្តនៅខែ5ក្រោយពីការចុះឈ្មោះបេក្ខជនអាចទៅថ្ងៃទី15អីចឹងបាទអរគុណបាទខ្ញុំឆ្លៀតបើកវងកញ្ចក់ជម្រាបជូនលោកអ្នកស្ដាប់បន្តិចថាការដែលចុះឈ្មោះចុះបញ្ជីគណៈបកនយោបាយដែលនឹងប្រកួតប្រជែងការបោះឆ្នោតហើយនឹងចុះឈ្មោះបញ្ជីបេក្ខជននៅកោជបនឹងគឺនឹងចាប់ផ្ដើមនៅថ្ងៃទី30ខែមេសាហើយមានរយៈពេល15ថ្ងៃគឺពីថ្ងៃទី30រហូតដល់ថ្ងៃទី14ឧសភាហើយបើតាមលោកគុលបញ្ញាមានប្រសាសន៍មិញបន្ទាប់ពីការបញ្ចប់ការចុះឈ្មោះបញ្ជីគណៈបកនយោបាយចុះឈ្មោះបេក្ខជនរួចហើយរួចហើយទើបបានខាងកោជោខាងកុំហ្វ្រែលនឹងសម្រេចចិត្តថាតើនឹងចូលរួមក្នុងការត្រួតពិនិត្យតាមដានការបោះឆ្នោតឬមួយក៏យ៉ាងណាបាទឥឡូវនេះខ្ញុំមានអ្នកហៅចូលមកម្នាក់ជាចុងក្រោយដែលហេតុតែពេលវេលាខ្លីណាស់ទៅហើយលោកពីខេត្តតាកែវបាទសូមអញ្ជើញបាទបាទបាទជំរាបសួរបាទបាទជំរាបសួរលោកពូចិនច័ន្ទបុតហើយសូមជម្រាបសួរបុគ្គលអាស៊ីស្រីនឹងលោកវាគ្មិនទាំងមានអ្នកផងបាទខ្ញុំមកគិតលោកវាគ្មិនហើយលោកជនរមត់មានប្រសាសន៍ខាងដើមថានិយាយពីរឿងបោះឆ្នោតទៅនៅស្រុកខ្មែរខ្ញុំគិតថាខ្ញុំហួសចិត្តហ្មងមិនដឹងនិយាយថាមកលោកមិនសូវមានពេលហួសចិត្តយូរទេមានតែពេលតែ2នាទីទេសម្រាប់ឆ្លើយលោកសូមអញ្ជើញដាក់សំណួរតែម្ដងបាទអញ្ចឹងខ្ញុំសូមដាក់សំណួរបន្តិចបាទហើយខ្ញុំចង់សួរលោកវាគ្មិនទាំងពីរចេះពាក់ព័ន្ធទៅនឹងការបោះឆ្នោតបើសិនជាមានគណៈបកប្រឆាំងអាហ្នឹងវាម្ល៉េះណាពលរដ្ឋបោះឆ្នោតប៉ុន្តែពលរដ្ឋសួរគ្នាពីមួយទៅមួយរងថ្ងៃថាចេះថាឥឡូវហ្នឹងបើអត់មានគណៈបកប្រឆាំងខ្ញុំអត់ទៅបោះឆ្នោតអញ្ចឹងគេមិនរੋរឿងព្រោះខ្ញុំមានសភុបាក់គាត់ថាអញ្ចឹងហើយបើសិនជាគាត់ទៅបោះគាត់អត់បោះឲ្យខាងគណៈបកកណ្ដាលឯងជាទូទៅហើយអញ្ចឹងចង់សួរថាបើសិនជាគាត់ទៅបោះហើយគាត់អត់បោះឲ្យគណៈបកកណ្ដាលហើយបែរទៅជាគណៈបកកណ្ដាលឈ្នះទៅវិញអានឹងមានន័យថាមិនដែរហ្នឹងអាចទេលោកវាគ្មិនទាំងពីរអាចបកស្រាយបានខ្ញុំមិនយល់បើលោកវាគ្មិនយល់ក៏ដោយចុះខ្ញុំសុំយល់បន្តិចបាទខ្ញុំអាឡ័យមានគេទៅចែកពីក្រៅមកផ្ដាច់បាត់ទៅលោកសួរថាម៉េចបាទខ្ញុំចង់សួរថាពលរដ្ឋទាំងជាទូទៅដែលគាត់មានសភុបកហ្នឹងណាសភុគ្រួសារបកហ្នឹងណាគាត់មិនគាត់សួរគេទៅវិញទៅមកគាត់ថាគាត់អត់ចង់ទៅបោះទេ
តែបងគាត់មិនទៅបោះគេនឹងរស់រឿងគាត់បាទគេអាចរស់រឿងគាត់មែនដូចមានឈ្មោះនៅក្នុងសភុគណៈបកប្រជាជនកម្ពុជាបាទមែនលោកមិនអត់ដែរមែនដូចលោកវាគ្មិនខាងដើមលោកនិយាយថាមែនដូចសម័យពលពតទេណាប៉ុន្តែលោកវាគ្មិនមេតាចុះតាមភូមិជាមួយខ្ញុំហើយព្រោះខ្ញុំគាត់សួរអត់ដែរគាត់ខ្លាចខ្លាំងណាគាត់ខ្លាចមុំណាព្រោះគេចាប់ទុកអ្នកខ្លាំងជាខ្មៅនៅដើរណាមែនពោសណាជាប្រផេះជាខ្មៅណាអ្នកដែលធ្វើសភុក្រោយនេះច្រើនណាអ៊ីចឹងគាត់ពួយបារម្ភណាបើគាត់អត់ចង់ទៅបោះទេហើយគាត់ចង់សួរខ្ញុំចង់សួរវាគ្មិនថាអីចេះបើសិនជាគាត់មិនទៅបោះតើមានអីកើតឡើងហើយបើសិនជាគាត់ទៅបោះហើយបាត់គូសស្លាប់ឆ្នោតនឹងចោលតែបើទៅជាគណៈបកជាជននឹងជាប់ទៅវិញណាតើអនតើជាតិគិតមកខ្ញុំឆ្ងល់ហ្នឹងដល់ចឹងខ្ញុំអត់ជឿយើងមិនមានពេលឆ្លាក់ច្រើនទេបាទអរគុណលោកឥឡូវសូមជឿលោកគុលបញ្ញាបាទបានពេលតែមួយនាទីគាត់ទេបាទអស់មកបាត់ហើយបាទជាប្រត់លោកជំនាញខាងនេះជាប្រធានទីកម្ពុជាយើងដែលអ្នកបោះឆ្នោតហ្នឹងអាចទៅឬមិនទៅវាជាតែការបោះឆ្នោតដោយស្ម័គ្រចិត្តមានអ្នកណាបង្ខំឲ្យទៅបោះឬក៏រៀបរៀងមិនឲ្យទៅបោះទេគឺតែដោយស្ម័គ្រចិត្តប៉ុន្តែគឺតាមលោកមានសាខាដើមបញ្ហារឿងការផិតភ័យខ្លាចទីរោរឿងខ្លាចអីអាហ្នឹងឬមួយផ្សេងទៀតយើងកំពុងតាមមើលសង្កេតស្ថានភាពនៅដែរហើយខ្ញុំមិនអាចធ្វើការសន្និដ្ឋានអីពីបញ្ហាហ្នឹងបានច្បាស់ទេប៉ុន្តែគឺនេះទឹកបោះហើយលទ្ធផលមិនដូចចិត្តធម្មតាទេអានឹងវាមានកើតបញ្ហាហ្នឹងហើយនៅពេលលទ្ធផលបោះឆ្នោតហ្នឹងអ្នកបោះឆ្នោតទីច្រើនតែងតែខកចិត្តឬក៏សុបាយចិត្តនឹងលទ្ធផលបោះឆ្នោតប៉ុន្តែទឹកអស់ហ្នឹងយើងមិនគិតមើលអំពីថាតើជាប្រាប់ទឹកបោះឆ្នោតហ្នឹងមានការបំផិនភ័យឲ្យគាត់ទៅបោះឆ្នោតឬក៏រៀបរៀងគាត់មិនឲ្យទៅបោះឆ្នោតដែរទេអានេះជាផ្នែកមួយដែលយើងសង្កេតដែរទោះបីយើងមិនចោះឈ្មោះឬក៏ចោះឈ្មោះផ្លូវការយើងនឹងសង្កេតបញ្ហានេះបាទបាទអរគុណលោកបញ្ញាឥឡូវនេះសំណួររបស់ខ្ញុំមួយម៉ាត់ជាចុងក្រោយទេហើយក៏ជាសំណួរដែលមនុស្សចង់ដឹងភាគច្រើនដែរបើសិនជាមិនមានគណៈបកប្រឆាំងចូលរួមការបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះទេតាមពិតពួកគាត់មានពេលតែ24ថ្ងៃគត់ទេក្នុងការសម្រេចចិត្តបើមិនមានបែបនេះទេហើយចំនួនអ្នកទៅចូលរួមបោះឆ្នោតនឹងគឺតិចជាង 50% អីជាដើមតើលោកអាចសន្និដ្ឋានបានទេថាតើការបោះឆ្នោតនឹងកាការទទួលស្គាល់បែបណាមិនទទួលស្គាល់បែបណាហើយនឹងមានបញ្ហាអីកើតឡើងដែរទេបើសិនជាយ៉ាងបាទលោកគុលបញ្ញាបាទខ្ញុំមើលទៅបញ្ហាបច្ចុប្បន្ននេះដំណើរត្រៀមរៀបចំការបោះឆ្នោតទៅមុខនេះមានជាសម្ពាធមានជាការលើកឡើងរបស់សហគមន៍អន្តរជាតិនឹងជាសិស្សបណ្ដាប្រទេសនៃកិច្ចប្រកាន់លោកស្រីប្រកាន់របបប្រជាធិបតេយ្យត្រឹមត្រូវសហភាពអឺរ៉ុបសហរដ្ឋអាមេរិកហើយនឹងស្ថាប័នអន្តរជាតិធំៗដូចជាអង្គការសហជីវិតក្រមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវិតដូចជា IPU ខាងសភាសហភាពអន្តរសភាអីគេបានផ្ដល់សារច្បាស់ហើយអំពីដែលគេចង់ឲ្យឃើញមានការបោះឆ្នោតនៅពេលខាងមុខនេះមានការប្រគួតប្រជែងការប្រគួតប្រជែងរវាងគណបកកណ្ដាលនិងគណបកប្រឆាំងដែលមានសម្ហុំប្រគួតកម្លាំងកម្មនយោបាយប្រគួតប្រជែងស្មាក់ផាផាយគ្នារហូតដល់គេមានស្នើឲ្យមានការស្ដារឡើងវិញនៅការចូលរួមរបស់គណៈបកសង្គ្រោះជាតិនឹងក្នុងការចូលរួមប្រគល់ប្រជែងការបោះឆ្នោតទៀតនេះជាសម្ពាធរបស់អន្តរជាតិប៉ុន្តែបើសិនជាមានបញ្ហារឿងអ្នកបោះឆ្នោតសម្ដែងមតិមិនសប្បាយចិត្តនៅពេលបោះឆ្នោតឬក៏មានការសម្ដែងមតិផ្សេងៗណាដូចថាដូចលោកខាងដើមនិយាយថាមិន
គូសស្លឹកឆ្នោតអីចឹងទៅឬក៏មិនទៅបោះឆ្នោតអីចឹងនេះគឺជាសម្ពាធថែមមួយទៀតហើយអានោះបើសិនមានបញ្ហាឬទៅថាមិនមានការប្រគួតប្រជែងការបោះឆ្នោតមួយដែលយ៉ាងថាគុំអន្តរជាតិគ្រប់គេមិនគ្រប់ត្រូវហើយនៅប្រជាប្រដ្ឋនឹងគ្រប់ត្រូវនោះគឺជារឿងមួយដែលតាក់ទិនទៅនឹងភាពការភាពស្របច្បាប់ឬក៏ភាពបាទត្រឹមត្រូវនៃការចាត់ចែងតាមបោះឆ្នោតនោះអរគុណលោកកុលបញ្ញាឥឡូវនេះដល់ម៉ោងថែខ្ញុំបាទសូមអរគុណលោកវាគ្មានទាំងពីរគឺលោកកុលបញ្ញាហើយនិងលោកស៊ីភិរមហើយសូមអរគុណលោកអ្នកស្ដាប់ទាំងអស់បាទការផ្សាយរបស់យើងសម្រាប់រាត្រីនេះចាប់តែត្រឹមនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណ